អបអរសាទរប្រជាជនកម្ពុជាចាប់បានតែងតាំងបេក្ខជនដំណាងរាជសម្រាប់ការចូលរួមការបោះឆ្នោតនៅខែកក្កដាឆ្នាំ2023ខាងមុខនេះរួចរាល់ហើយក្នុងនោះមេដឹកនាំបកកណ្ដាលលោកហ៊ុនសែនបានសម្ដេចឈោះឈ្មោះជាបេក្ខជនដំណាងរាជលំដាប់លេខរៀងទី1នៅមណ្ឌលខេត្តកណ្ដាលបន្តទៀតក្នុងចំណោមបេក្ខជនពេញសិទ្ធចំនួន10រូបផ្សេងទៀត មេដឹកនាំបកកណ្ណមៃលោកហ៊ុនសែនបានចេញសេចក្តីសម្រេចស្តីពីការតែងតាំងពេទ្យជនឆ្អွှឈ្មោះជ្រើសតាំងតំណែងនេះកាលពីថ្ងៃទី30ខែមិនិលឆ្នាំ2023កន្លងទៅដោយសម្ដេចឲ្យពេទ្យជនតំណែងនេះភ្នំពេញចំនួន11រូបឆ្អွှឈ្មោះនៅមណ្ឌលខេត្តកណ្ដាលរូបមានលោកហ៊ុនសែនខ្លួនឯងចូលលំដាប់លេខរៀងទី1មានលោកអូនពាន់មณีរតឆ្អွှលំដាប់លេខរៀងទី3 និងលោកប្រសសុខុនឈលលំដាប់លេខរៀងទី4ជាដើមលោកហ៊ុនសានក៏បានចេញនៅសេចក្តីសម្រេចស្តីពីការតែងតាំងបេក្ខជនឈលឈ្មោះជ្រើសតាំងតំណាងរាស្រ្តសម្រាប់មណ្ឌលខេត្តព្រៃវែងកាលពីថ្ងៃទី29ខែមិនិលកន្លងទៅផងដែរក្នុងនោះលោកជាមជីបឈលលំដាប់លេខរៀងទី1និងលោកសសុខាឈលលំដាប់លេខរៀងទី2ការសម្រេចតែងតាំងសមាជិកបកកណ្ដាលឲ្យឈលឈ្មោះតាមមណ្ឌលនីមួយៗនេះធ្វើឡើងស្របពេលដែលការបោះឆ្នោតជាតិអាណត្តិ7ឆ្នាំ2023 កាន់តែគិតចិត្តចូលមកដល់តែហើយនោះដំណើរការនៃការបោះឆ្នោតអាណត្តិទី7ឆ្នាំ2023នៅព្រពត្តើនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះដូច្នេះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់អាណត្តិទី7នេះនៅសល់តែរយៈពេលប្រមាណ100ថ្ងៃទៀតតែប៉ុណ្ណោះ ក្នុងវិញ្ញាការតែងតាំងបេតិជនឆោឈ្មោះជ្រើសតាំងតំណែងរាជនេះកាលពីថ្ងៃទី30ខែមិនិនាលោកហ៊ុនសែនក៏បានតែងតាំងលោកហ៊ុនម៉ាណែតឲ្យឆោឈ្មោះជាបេតិជនតំណែងរាជសម្រាប់អាណត្តិទី7នេះក្នុងលំដាប់លេខរៀងទី1នៅមណ្ឌលភ្នំពេញផងដែរក្នុងចំណោមបេតិជនពេញសិទ្ធ11រូបផ្សេងទៀតដូចជាលោកប៉ាសុជាតវងស្ថិតនៅក្នុងជួរលេខរៀងទី2លោកអិតសំហេញស្ថិតនៅក្នុងជួរលេខរៀងទី3និងលោកម៉មប៊ុនហេញស្ថិតនៅក្នុងជួរលេខរៀងទី4ជាដើម អ្នកប្រធានសាយបលផ្នែកអភិវឌ្ឍផ្នត់គណនិតក្នុងការស្រាវជ្រាវលោកសីសុជាតធ្លាប់បានប្រាប់សារព័ត៌មានទៅ Cambodia Daily កាលពីពេលថ្មីៗនេះថាសម្រាប់កម្ពុជាណុតនៅឆ្នាំ2023នេះបរតថាភិបាលកម្ពុជានៅតែប្រោរប្រាសសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយសប្តាហ៍នេះបន្តទៀតនោះសហគមន៍អន្តរជាតិក៏នឹងមិនទទួលស្គាល់ការបោះឆ្នោតនេះដែរលោកសីសុជាតអះអាងថាសមាជិកទាំង9រូបរបស់គូជបូគឺសុទ្ធតែមកពីបកកាន់អំណាចទាំងអស់ដូចឆ្នាំ គ <Sess> ឺព <Sess> ុត <Sess> ជាពិបាកធ្វើឲ្យមកចាត់ឋានជាតិនឹងអន្តរជាតិនិងប្រជាពលរដ្ឋមកចេះឆ្នោតទទួលស្គាល់ពីដំណាភៀមនិងឯករាជ្យភាពថាតើថាដំណើរការនៃកិច្ចបោះឆ្នោតនេះនឹងប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខាងមុខចាប់តាំងពីឆ្នាំ1993មកកម្ពុជាបានបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្ត6លើករួចមកហើយគណៈកម្មការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តនៅមូលដ្ឋានឬជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បាន5លើកផងដែរប៉ុន្តែការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ អន្តរជាតិឆ្នាំ2022កន្លងទៅនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិបដិសេធចោលទាំងស្រុងដោយចាត់ទុកថាជាការបោះឆ្នោតដែលគ្មានដំណើរភាពសេរីត្រឹមត្រូវនិងយុត្តិធម៌អ្វីនោះទេ។